បាទសួស្តីបងប្អូននេះបាទនេះកូនមន់ទើបញាស់តែពិតយើងត្រូវយកវាមកដាក់ស្អែកទៅទេខ្លះវាអត់ទាន់ធ្វើគោមកឡើយប៉ុន្តែដោយសារខ្លាចឆ្អៀតបាទទូភ្ញាស់អញ្ចឹងយើងយកមកខ្លះសិនបងណាយកវាមកដាក់ខ្លះសិនដើម្បីឲ្យវានៅនឹងបងណាបាទអញ្ចឹងបងប្អូនអាចពិនិត្យមើលបានគឺយើងធ្វើការចែវចវាំងបានអញ្ចឹងដើម្បីឲ្យមន់កក់ក្ដៅបងណាប៉ុន្តែថ្ងៃនេះអត់ទាន់ដាក់ចំណីស៊ីទេបងណាដាក់ត្រឹមតែទឹកឲ្យវាផឹកហើយទឹកហ្នឹងគឺយើងប្រើប្រភេទអឺថ្នាំពពួកអង្រោលីស្ទីននិងអំពីដើម្បីការពារនៅរលាកវៀនណាបាទវាផឹករយៈពេលមួយយប់មួយថ្ងៃសិនហើយបានយើងចាប់ផ្ដើមដាក់វីតាមីនឲ្យវាផឹកវិញណាអញ្ចឹងការការពារលាកវៀននិងការគ្រប់គ្រងកម្ដៅឲ្យបានគ្រប់នេះគឺវាល្អណាស់បងប្អូនណាបាទគឺវាល្អមែនទែនអញ្ចឹងបងប្អូនអាចសាកមើលបានបាទហើយមាន់នេះណាបងប្អូនណាបានតស្ងួតរោមថ្ងៃយកមកដាក់យកមកទុកវាសិនខ្លាចជាទូបាទអញ្ចឹងមានប៉ុណ្ណឹងជាការអឺផ្ដល់ជាព័ត៌មានឬក៏ដូចជាចំណេះដឹងខ្លះៗជូនដល់បងប្អូនបាទមានឆ្ងល់ត្រាប់បងប្អូនអាច chat សួរបានបាទសូមអរគុណ។